ហើយយើងធ្វើកន្លែងនេះមួយ ឡានហ្នឹងវាផ្ទុះថ្នាំបាទឥឡូវបងប្អូនឃើញទេគឺយើងបិទអត់មានឲ្យឃើញផ្ទុះទេបាទអញ្ចឹងយើងបិទស្កុតពីលើយើងធ្វើសាច់ពីខាងក្នុងហ្នឹងគឺស្មើស្អាតហើយបានយើងបិទស្កុតបាទឃើញទេដូចសាច់មួយបាទការធ្វើសាច់អីមិនចាំបាច់បងប្អូនអឺបើកទៅធ្វើសាច់នៅណាឆ្ងាយទេបាទនៅនេះជាងធ្វើសាច់នៅនេះបិទស្កុតនៅនេះបាទបាទបងប្អូនអរគ្នាអានេះស្ទីនពណ៌ខ្មៅបាទពណ៌ដើមរបស់វាគឺពណ៌ប្រភេទបាទពណ៌ខ្មៅបែបនេះគឺស្អាតម្យ៉ាងបាទបងប្អូនចង់បានពណ៌បែបនេះក៏បានដែរបិទទៅលើពណ៌ព្រុសបាទស្អាត យកពណ៌នេះគឺបិទទៅថ្លៃបាទស្អាតស្អាតជាងពណ៌ដើមបាទនេះបងប្អូនមកមើលអានេះមួយទៀតអានេះយើងទៅបិទរួចទេបាទពណ៌នេះក៏រឹតតែស្អាតបាទបងប្អូនមកជុំឡានពណ៌សដែរនេះបាទសក្នុងក៏សដែរចិត្តរួចទេនៅសល់តែចាប់គ្រឿងទេបាទចាប់គ្រឿងហើយនឹងយើងលេងតាមតាមស៊ុំវាលេងឡាយស្ទីនបាទនេះអាខាងលើនេះគឺយើងលាយជាមួយនឹងស្ទីនបាទស្ទីនខ្មៅជាមួយនឹងគូតក្រោយបាទដូចពួកនេះអីយើងដាក់ជាស្ទីនខ្មៅដូចគ្នាបាទអញ្ចឹងដល់ពេលដែលបិទមកគឺស្អាតបាទយើងពណ៌ព្រុសមិនចាំបាច់ដាក់ពណ៌ឲ្យឆាតឆាទេបាទដូចជាពណ៌បែបនេះស្អាតមែនតើបាទនៅពេលដែលដាក់លើឡានចាំមើលនៅពេលដែលយើងចាប់គ្រឿងចូលអស់ឡាននេះមើលទៅគឺ smooth មែនតើបាទអឺខ្ញុំភ្លេចប្រាប់ពីកន្លែងដែលយើងធ្វើថ្នាំបាទឡាននេះមានកន្លែងធ្វើថ្នាំណាបាទបងប្អូនអរគ្នាហើយយើងធ្វើកន្លែងនេះមួយ ឡាននេះវាផ្ទុះថ្នាំបាទឥឡូវបងប្អូនឃើញទេគឺយើងបិទអត់មានឲ្យឃើញផ្ទុះទេបាទអញ្ចឹងយើងបិទស្កុតពីលើយើងធ្វើសាច់ពីខាងក្នុងហ្នឹងគឺស្មើស្អាតហើយបានយើងបិទស្កុតបាទឃើញទេដូចសាច់មួយបាទហើយនៅពីរបីកន្លែងទៀតបាទភាគច្រើននៅនេះគឺការធ្វើសាច់អីមិនចាំបាច់បងប្អូនបើកទៅធ្វើសាច់នៅណាឆ្ងាយទេបាទនៅនេះជាងធ្វើសាច់នៅនេះបិទស្កុតនៅនេះបាទអញ្ចឹងគឺកំ pl បាទបន្ទាប់ពីបាញ់ថ្នាំបិទស្កុតគឺមានឡានជាច្រើនទៀតបាទនិយាយរួមទៅសឹងតែគ្រប់សេវាកម្មក៏ប៉ុន្តែការបិទស្កុតបើសិនជាបងប្អូនជិះពួកព្រុសបាទដាក់ពណ៌ចែចែបាទពណ៌ចែចែយើងជិះវាអត់ឆាប់ធុញទេបាទបើសិនជាបងប្អូនដាក់ពណ៌ឆាតឆើតអាហ្នឹងយើងបានមួយឆាមួយឆាបាទបើនេះបិទការពារទឹកថ្នាំអត់តន់បានដោះគ្រឿងរៀបចំទេនេះបងប្អូនឡានយកមកឡានអស់ឃ្លាំងបាទអស់ឃ្លាំងអញ្ចឹងគាត់យកមកបិទស្កុតកន្លែងខ្ញុំខ្ញុំមើលទឹកថ្នាំឲ្យឃើញមានកន្លែងនេះបាទកន្លែងនេះបាញ់បាទអញ្ចឹងខ្ញុំមើលមកជុំអស់ហើយឡាននេះបាទកន្លែងនេះបាញ់ជួសដែរកន្លែងនេះបាញ់ជួសបងប្អូនបាញ់ពស៊ីមកអញ្ចឹងអញ្ចឹងមួយកណាត់នេះគឺបាញ់មួយកណាត់នេះគឺស៊ីនបាទអញ្ចឹងបងប្អូនទិញឡានថ្មីថ្មីបើអត់ច្បាស់ជាមួយនឹងទឹកថ្នាំយកមកខ្ញុំជួយមើលបាទយកមកបិទស្កុតមកខ្ញុំជួយមើលដោយសារមុននឹងខ្ញុំបិទស្កុតខ្ញុំដើរឆែកបាទឆែកគ្រប់ឡានមកជុំឡានកន្លែងណាដែលមានបាញ់ថ្នាំបាទអញ្ចឹងនៅពេលដែលយើងបិទស្កុតទៅគឺប្រយ័ត្នបាទអាហ្នឹងវាល្អមួយយ៉ាងដែរនៅពេលដែលយើងដឹងបាទបើសិនជាយើងអត់ដឹងយើងបិទស្កុតទៅយើងបកជាយាមលើកលើកទៅដោយហើយបាទធានាដោយហើយដោយសារតែការបាញ់ថ្នាំនៅកន្លែងគេខុសពីរិទ្ធសៅតូហ្វៀមបាទអឺនៅរិទ្ធសៅតូហ្វៀមបាញ់ហើយបិទស្កុតបកមកក៏អត់បញ្ហាដែរបាទអត់ដោយទេបាទដោយសារតែយើងមានពិសាសនៅក្នុងការប្រើប្រាស់ថ្នាំហើយដូចតែថ្នាំស៊ីនអញ្ចឹងបាទអរគុណ។